សូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយសម្រាប់ចែករំលែកទៅដល់បងប្អូនដែលគាត់មានបញ្ហាសាល្អិតមានបញ្ហាស្គមស្គាំងបាទសាច់រមាស់សាច់ដោយមិនដឹងហេតុរមាស់កតិលអីហ្នឹងសុទ្ធសឹងតែជារោគសញ្ញាសាល្អិតរមាស់រុនគូតយើងជប់អុយដូចស្រាប់សាបហ្នឹងសុទ្ធសឹងជាសាល្អិតបាទអញ្ចឹងរបៀបនៃការធ្វើរូបមន្តនេះគឺងាយមែនទែនគឺសុទ្ធសឹងតែជារបស់ធម្មជាតិហើយបងប្អូនដែលមិនចង់ធ្វើរូបមន្តបែបធម្មជាតិចង់លឿនគឺយើងអាចទៅឱសថបុរាណឱសថថ្នាំពេទ្យបានបាទយ៉ាងហោចណាស់បងប្អូនប្រើមួយខែឲ្យបានម្ដងទោះបីជាប្រភេទថ្នាំពេទ្យក្តីប្រភេទឱសថបុរាណយើងក្តីជាជំរឿនរបស់បងប្អូនទេបងប្អូនគួរតែទម្លាក់មួយខែឲ្យបានម្ដងកុំទុកវាកច្រើនទៅវាអាចប៉ះពាល់អាយុជីវិតយើងដោយសារអីកាលណាវាច្រើនទៅវាចាក់ឡើងមកលើអាចចូលក្នុងខ្យល់អាចចូលដល់ខួរក្បាលបាទមានអ្នកស្លាប់ដោយសារតែព្រូនចូលក្នុងខួរក្បាលហើយបាទវាឡើងមកលើចឹងមកវាចាល់ជាខ្លះគឺចេញតាមច្រមុះមកបាទចឹងរូបមន្តគឺយើងប្រើក្របល្ហុងទុំក្របល្ហុងទុំប្រភេទអីក៏បានទី2គឺយើងប្រើទឹកឃ្មុំបាទទឹកឃ្មុំក្របល្ហុងទុំហើយនឹងទឹកឃ្មុំយើងប្រើតែពីរមុខហ្នឹងទេរបៀបនៃការធ្វើបងប្អូនយកអត់ក្របល្ហុងទុំនឹងមួយស្លាបព្រាបាយមកបាទមួយស្លាបព្រាបាយមកហើយយើងលាយជាមួយទឹកឃ្មុំលាយវាជោគមកព្រាបាយហ្នឹងបងប្អូនពិសាវាទៅពិសាជារៀងរាល់ថ្ងៃមុនពេលយើងពិសាបាយបាទរាល់ឆ្នាំទម្លាក់ព្រូនទាំងអស់ឆ្នាំទម្លាក់សាល្អិតទាំងអស់ភាគច្រើនគឺពិសាមុនពិសាបាយដើម្បីឲ្យព្រូនវាទៅស៊ីអាសារជាតិថ្នាំហ្នឹងហើយវាពុលវាធ្លាក់មកងាប់មកបាទវាងាប់ទៅតាមមាត់ទឹកអស់ចឹងទៅបាទអញ្ចឹងគឺរូបមន្តមានប៉ុណ្ណេះរាល់ចម្ងល់ផ្សេងបងប្អូនអាចខមមិនសាកសួរបន្ថែមទីបានបញ្ជាក់តិចណាគឺរូបមន្តនេះបងប្អូនពិសាយ៉ាងតិច3ថ្ងៃទៅ5ថ្ងៃឬក៏មួយសប្តាហ៍ចាំឈប់ជាទូទៅគឺ3ថ្ងៃបាទបងប្អូនគិតថាដូចជាអត់ដូចថាចង់បន្ថែមទៀតក៏បងប្អូនអាចបន្ថែមបានរហូតដល់5ថ្ងៃឬមួយសប្តាហ៍ក៏បានដែរវាជារូបមន្តធម្មជាតិជួយទម្លាក់ព្រូនសាល្អិតបានយ៉ាងពូកែស័ក្តិសិទ្ធិផងដែរបន្ទាប់ពីការប្រើបងប្អូនមានអារម្មណ៍ថាលេងសើឃ្លានបាទព្រូនកាលណាយើងវាច្រើនយើងពិសាបាយទៅវាស៊ីអានឹងអស់ដូច្នេះយើងឃ្លានហូបបាយច្រើនមែនទេនៅឃ្លានឲ្យអត់ឡើងគីឡូទៀតផងអញ្ចឹងរូបមន្តមានប៉ុណ្ណេះរាល់ចង្វាក់ផ្សេងបងប្អូនអាចខមមិនសាកសួរបន្ថែមបានសូមអរគុណសូមជម្រាបលា